សូមស្វាគមន៍ប្រិយមិត្តទាំងអស់ជាទីរាប់អានបងប្អូនអរំប្រិយមិត្តទាំងអស់គ្នាមកតាមដានស្ដាប់ព័ត៌មានមួយនេះដែលតាក់ទងទៅនឹងសមត្ថកិច្ចបានចុះត្រួតនិងចាប់បាននារីរុស្ស៊ីផ្លោភេតនៅម្ដុំវត្តភ្នំបានចំនួន37នាក់ហើយផងដែរព័ត៌មាននេះខ្ញុំបានដកស្រង់ចេញពីគេហទំព័រ KBN News ចង់ដឹងអំពីព័ត៌មានតាក់ទងទៅនឹងស្ត្រីរុស្ស៊ីផ្លោភេតនេះមានសេចក្តីលម្អិតយ៉ាងណានោះបងប្អូនអារម្មណ៍ប្រិយមិត្តអស់គ្នាទៅតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទអស់គ្នាភ្នំពេញកំពុងសមត្ថកិច្ចបញ្ជាការឯកភាពខណ្ឌដូនពេញចោះប្រមូលស្ត្រីរុស្ស៊ីផ្លោភេតដែលឈរនៅតាមរបងនិងក្រោមដើមឈើរួមទាំងអ្នកគូកូជេអ្នកចាប់មួយជំវិញរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រវត្តភ្នំដែលបានបង្កភាពអនាធិបតេយ្យបណ្ដាលឲ្យបាត់បង់សណ្ដាប់ធ្នាប់និងតម្លៃស្ត្រីខ្មែរសមត្ថកិច្ចបានឲ្យដឹងថាក្នុងរយៈពេលមួយសប្ដាហ៍នៃប្រតិបត្តិការបង្ក្រាបនេះកម្លាំងសមត្ថកិច្ចបញ្ជាការឯកភាពរដ្ឋខណ្ឌបានធ្វើការប្រមូលស្ត្រីរុស្ស៊ីផ្លោភេតរួមទាំងអ្នកគូជេអ្នកចាប់មួយសរុបចំនួន49អ្នកក្នុងនោះមានភេទទី3ចំនួន12អ្នកបញ្ជូនមកសាលាខណ្ឌដូនពេញដើម្បីរៀបចំឯកសារបញ្ជូនបន្តទៅមន្ទីរសុគមកិច្ចអតីតយុវជននិងយុវនតិសម្បត្តិរាជធានីភ្នំពេញសូមបញ្ជាក់ដែរថានៅតំបន់ជំវិញរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រវត្តភ្នំមាននារីរុស្ស៊ីផ្លោភេតតែងចេញមកឈោហៅម៉ូតូដើម្បីរួមភេទបង្កភាពអនាធិបតេយ្យបាត់បង់សណ្ដាប់ធ្នាប់ជាខ្លាំងកន្លងមកសមត្ថកិច្ចពាក់ព័ន្ធក្នុងខណ្ឌដូនពេញបានចាប់ប្រមូលនារីទាំងនោះយកទៅអប់រំជាបន្តបន្ទាប់ដែរតែមិនខុសពីវេកចកក្នុងទន្លេឡើយពលគឺចាប់យកទៅហើយមកវិញធ្វើឲ្យអាញាធោនៅទីនោះឈឺក្បាលវិលមុខមិនតិចទេបាទពលមានតាកតងនឹងនារីរុស្ស៊ីផ្លោភេតនេះគឺជាដល់ទីបញ្ចប់ផងដែរខ្ញុំបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតែងតែតាមដានពលមាននេះតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នាសាជាថ្មីម្ដងទៀត